ប្អូនប្រុងប្អូនស្រីបន្ទុកក្នុងក្រុមគ្រួសារក្រក្រីគ្រួសារក្រក្រីឪពុកម្ដាយក្មេងគ្មានប្រឹងបីបាញ់ដើម្បីសម្រេចគោដៅកូនកូនគោដៅកូនកូនមានប្អូនស្រីមួយជាត្រួយសង្ខារស្លាប់រងព្រួយប្អូនស្លាប់រងព្រួយប្អូនមកធ្វើជាក្បូនដើម្បីចំណងអូនស្មូលណាគុណជីវិតថ្លាថ្លៃជីវិតថ្លាថ្លៃអោប្អូនសំណំបងនឹងសុខហត់បំពេញដំណ័យខំប្រឹងកែខៃរីរកតន័យដាវមានន័យចាវាសនាប្អូនសូមប្អូនប្រងប្រងកុំយើងកុំហងចំពងស្រីអូនចំពងស្រីអូនយើងត្រូវទៅទួជំនួយពីប្អូនបើគេបងនៅមានតែប្អូនមួយមានតែប្អូនមួយអោពីស្័យអូននាងគឺជាកូនស្នងមរតកមួយសូមបងកុំព្រួយបងនឹងរែកពួយគ្រួសារយើងមួយជួយប្អូនទាំងអស់គ្រួសារយើងមួយជួយប្អូនទាំងអស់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 